ស្រាវជ្រាវស្ត្រីរងគ្រោះមានឈ្មោះហ៊ុនស្រីអាយុ 21 ឆ្នាំជាបុគ្គលិកកាស៊ីណូម្នាក់ក្នុងបន្ទប់ជួលលេខ 5ស្ថិតនៅក្នុងភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យសង្ស័យជាករណីឃាតកម្មខណៈកំពុងចំនៀងកំពុងស្រាវជ្រាវនិងតាមចាប់ជនដៃដល់ក្រោយទទួលបានព័ត៌មានភ្លាមលោកឧត្តមស្នេយ៍តូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានបញ្ជាកម្លាំងជំនាញប្រមត្ត